គោលបំណងរបស់យើងយើងចង់បញ្ចូលពិន្ទុទៅលើ5មុខវិជ្ជាដែលយើងចេញមកយើងបានពិន្ទុសរុបយើងបានមធ្យមភាគនិងនិទេសរបស់វាទាំងអស់អញ្ចឹងយើងធ្វើការប្រកាស float មួយដែល5មុខវិជ្ជាខ្ញុំមាន Math ខ្ញុំមានខ្មែរមាន English និងជីវៈហើយនិងមុខវិជ្ជា Fun ចឹងទៅដែល float មួយទៀតគឺខ្ញុំប្រកាសទៅលើ total ដើម្បីគណនាពិន្ទុសរុបណាហើយនិង AVG មធ្យមភាគហ្នឹងជាបន្ទាប់យើងធ្វើការបញ្ចូលពិន្ទុទាំងអស់ហ្នឹងទៅណាតែខ្ញុំបញ្ចូលពិន្ទុ math ហើយយើងដាក់ scan f មកកន្លែងនេះចាប់ទៅលើភាគរយ i អ្នកគ្នារក្សាជាប្រភេទ float ហើយដាក់ address ដល់ទៅកាន់ math អញ្ចឹងខ្ញុំធ្វើការ copy មកយើងមាន5មុខវិជ្ជាយើងជឿទៅសេតរ៉ាដដែលអញ្ចឹងខ្ញុំធ្វើការដូរកន្លែងនេះគឺយើងដាក់ខ្មែរហើយយើង address ទៅកាន់ខ្មែរដូចគ្នាអញ្ចឹងក្រោមគឺយើងអង់គ្លេសអញ្ចឹងយើងដាក់ address អង់គ្លេសដូចគ្នាយើងកែមកណាហើយជីវៈជីវៈយ៉ាងទៅ fun fun យ៉ាងមកអញ្ចឹងយើងបានដូរហើយយើងបញ្ចូល5មុខហ្នឹងបន្ទាប់យើងគណនាពិន្ទុសរុបដើម្បីគណនាពិន្ទុសរុបយើងយក total ឲ្យវាស្មើជាមួយនឹងមុខវិជ្ជាទាំង5ហ្នឹងបូកចូលគ្នាទាំងអស់មកគឺយើងឃើញហើយ math បូកខ្មែរបូកអង់គ្លេសបូកជីវៈបូក fun ចឹងទៅហើយបន្ទាប់មកយើងគណនាចំនួនមធ្យមភាគយើង AVG យើងយើងតាណាហើយយើងដាក់ស្មើជាមួយនឹង total ចែកទាំង5មុខវិជ្ជាមកយើងនឹងឃើញមធ្យមភាគរបស់វាប៉ុន្មានចុចប៉ុន្មានចុចហ្នឹងហើយហើយជាបន្ទាប់យើងធ្វើការបង្ហាញមកបង្ហាញអា total និង AVG នេះយើងធ្វើការ print ហើយខ្ញុំដាក់ total score ឲ្យវាស្មើអឺយើងចាប់ទៅលើកន្លែងនេះចាប់ភាគរយ i អ្នកគ្នាចុច 2i ភាសាយើងយកខាងក្រោយក្បៀស2ដង2ខ្ទង់ហ្នឹងទៅហើយយើងក្បៀសដាក់ total មកចាប់តម្លៃ total ហើយខាងក្រោមដូចគ្នា AVG យើងធ្វើដូចគ្នាខ្ញុំកន្លែងនេះខ្ញុំដាក់ចុច 2i ដូចគ្នាហើយចាប់ទៅលើទៅ AVG អញ្ចឹងយើងនឹងបានតម្លៃអាពីនឹងមកហើយគឺ total និង AVG ជំនាញបន្ទាត់គឺយើងដល់កន្លែងលក្ខខណ្ឌយើងចង់ដាក់លក្ខខណ្ឌវាឲ្យវាចេញនិទេសអីនិទេសអីចឹងណាអញ្ចឹងយើងធ្វើទៅលើ AVG ដើម្បីឲ្យវាចូលមធ្យមភាគមួយណាខ្ញុំដាក់ AVG ធំជាងឬស្មើ90ឆ្ងប់នឹងមកហើយ AVG មួយទៀតតូចជាងឬស្មើ100អញ្ចឹងបើវាស្ថិតនៅចន្លោះ90ទៅ100ហ្នឹងខ្ញុំឲ្យវាចេញសារ grade A ចឹងមកចេញទេ A ណាបើវាចូលលក្ខខណ្ឌហ្នឹងគឺវាចូលនិទេស A ចឹងទៅខាងក្រោមគឺដូចគ្នាយើងប្រើ AF កន្លែងហ្នឹងណាវាមានច្រើនលក្ខខណ្ឌតែមួយទៀតខ្ញុំដាក់ AVG ធំជាង80អ្នកគ្នាធំជាងស្មើ80ហើយឆ្នប់ហ្នឹងយើងដាក់ AVG តូចជាង90បើវាស្ថិតនៅចន្លោះហ្នឹងវានឹងបាននិទេស B យ៉ាងមកអ្នកគ្នាហើយខ្ញុំសូមបញ្ជាក់ឆ្នប់ហ្នឹងហ្នឹងវាមានន័យថាវាពិតទាំងពីរបានវេទនាការឧបមាថាហើយអត់ពិតទេអត់ពិតមួយពិតមួយអញ្ចឹងវាអត្តនាការទេទោះតែវាពិតទាំងពីរអញ្ចឹងណាអញ្ចឹងបានគេធ្វើឆ្នប់នឹងឲ្យវេទនាការចឹងឥឡូវខ្ញុំឧទាហរណ៍អ្នកគ្នាដឹងហ្មងឥឡូវ AVG របស់យើងគឺធំជាង90តូចជាង100ណាអញ្ចឹងបើ AVG របស់យើងស្មើ2 200អញ្ចឹងវាមិនធំជាង8 90ស្រាប់ហើយប៉ុន្តែវាអត់តូចជាង100ទេអញ្ចឹងមានន័យថាវាពិតតែធំជាង90ហ្នឹងតែវាអត់ពិតក្នុងអាតូចជាង100ទេអញ្ចឹងមានន័យថាពិតម្ខាងអត់ពិតម្ខាងអញ្ចឹងវាអត្តនាការទេតើតែវាពិតទាំងសងខាងអញ្ចឹងណាន័យនឹងចង់និយាយចឹងហើយបន្ទាប់មកយើងធ្វើដូចគ្នាខាងក្រោមគាត់ថាខ្ញុំ copy ដាក់ទៅ5ដងចុះមកហើយឥឡូវនេះយើងកែមកយើងដាក់ឲ្យ70ហើយអានេះ80បើចូលចន្លោះហ្នឹងចេញនិទេស C អញ្ចឹងទៅដូរអស់មកនេះ60ទៅ70ដាក់និទេសដូរនិទេសផងអ្នកគ្នាហើយកន្លែងនេះគឺយើងពី50ទៅ60អ្នកគ្នាដូរនិទេសហ៎កន្លែងនេះខ្ញុំដាក់និទេស B អស់ដោយសារតែភ្លេចលុបអញ្ចឹងយើងចុងក្រោយលក្ខខណ្ឌចុងក្រោយគឺនិទេស A យើងដាក់លក្ខខណ្ឌ L មកបើសិនបើវាអត់ចូលលក្ខខណ្ឌទាំងអស់ខាងលើទេវានឹងចេញ L ហើយអញ្ចឹងយើងដាក់និទេស I មកវាមិនធ្លាក់ហើយអត់អញ្ចឹងយើងថាដាក់ឈ្មោះ file ដូរដាក់ C មកហើយយើង run code មើលហើយវានឹងឲ្យយើងបញ្ចូលបន្ទុកទាំងអស់ហ្នឹងយើងដាក់មក90 70បញ្ចូលសិនមកណាគ្នាដាក់មកក៏បានដែរហើយយើងនឹងបង្ហាញជាមួយនឹងបន្ទុកសរុបមធ្យមភាគហើយនឹងនិទេសរបស់យើងតាមពិតទៅឡើយនេះខ្ញុំដាក់និទេស3ចេញទេ3ទាំងអស់ហើយបើយើងដាក់បន្ទុកខ្ពស់ជាងហ្នឹងវានឹងចេញនិទេស A ថាអញ្ចឹងមួយទៀតខ្ញុំចង់ឲ្យវាឲ្យដក clear ចុះក្រោមតិចយើងចុះទាត់មកហើយយើង run ដងទៀតខ្ញុំចង់ឲ្យធ្លាក់អញ្ចឹងយើងដាក់បន្ទុកទៀបទៀបមកហើយឲ្យវាចូលចន្លោះ50ចុះក្រោមណាអញ្ចឹងយើងដាក់ទៀបទៀបមកវានឹងនិទេស A ធ្លាក់ហើយតែសាមជុំភាគយើងតូចជាង50ឃើញតែ41ទេអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងអ្នកគ្នាសូមអ្នកគ្នាយកចុងក្រោយ